ាក់ព័ន្ធទៅនឹងសកម្មភាពជាបន្តបន្ទាប់ក្នុងការញុះញង់ឲ្យមានការធ្វើបាតុកម្មនៅក្នុងប្រទេសមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាគឺបានចាត់ទុកនៅសកម្មភាពទាំងក្នុងនិងក្រៅប្រទេសរបស់ក្រមជ្រុលនិយមដែលបានធ្វើបាតុកម្មនៅក្រៅប្រទេសនិងកំពុងប្រិផ្ដាមធ្វើបាតុកម្មនៅក្នុងប្រទេសដោយយកបញ្ហាតំបន់ត្រីកោណអភិវឌ្ឍ CLV DTA មកធ្វើជាខែលនោះគ្រាន់តែជាការបំពងសម្លេងប៉ុណ្ណោះប៉ុន្តែគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខគឺនៅតែជាគណៈបកដែលខ្លាំងបំផុតនៅក្នុងកិច្ចពិភាក្សាពិសេសជាមួយនឹងអ្នកសម្របសម្រួលកម្មវិធី BTV នៅថ្ងៃទី14ខែសីហានេះឯកឧត្តមយូសេរីវុឌ្ឍបេសកជនពិសេសនិងជាប្រធានក្រុមកសាងគណបករាជធានីខេត្តបានអះអាងថាក្រមជ្រុលនិយមទាំងនោះគឺមិនមានកម្លាំងដើម្បីបង្កើតឡើងនៅបាតុកម្មក្នុងប្រទេសបាននោះឡើយគឺក្រុមនេះគ្រាន់តែធ្វើរូបភាពរបៀបគេហៅថាបំពងសម្លេងទេបាទទីមួយគឺការចូលរួមមិនមានកម្លាំងចូលរួមគ្រប់គ្រាន់ទេយើងអាចចូលស្ដាប់បានទាំងអស់គ្នានៅក្នុងទីនេះភាគច្រើនគឺសិតតែបងប្អូនពលកររបស់យើងដែលធ្វើការនៅក្រៅប្រទេសមួយចំនួនគឺជាអ្នកដែលមានគំនុំគង្គួនជាមួយនឹងស្រុកទេសរបស់យើងដែលគេដាច់ខាតទោះជាគេរស់នៅក្នុងជាតិនេះគេស្លាប់ទៅជាតិក្រោយកើតទៅវិញក៏គេនៅមានតែគំនុំគង្គួនជាមួយនឹងរាជរដ្ឋាភិបាលជាមួយគណៈបកប្រជាជនពួកនេះគឺមាននៅខាងក្រៅបាទហ្នឹងហើយដោយសារអីខ្ញុំជម្រាបជូនថាដោយសារពួកគេមានមហិច្ឆតាក្នុងការឡើងកាន់អំណាចអនុវត្តនៅនយោបាយប្រឡាយពូជសាសន៍បង្កាត់ភ្លើងសង្គ្រាមឡើងវិញដោយកាលពីអតីតកាលនេះតែអ្វីដែលខ្ញុំបានស៊ើបបានដឹងនៅព័ត៌មានបងប្អូនទាំងឡាយដែលគាត់បានមកចូលរួមជាមួយគណៈបកប្រជាជនហើយគាត់ធ្លាប់ទទួលនៅប័ណ្ណបញ្ជានិងសេចក្តីណែនាំរបស់មេបករបស់គេគឺលោកសំរងស៊ីនឹងបន្តឲ្យពួកគេអនុវត្តនៅនយោបាយនឹងបាទអញ្ចឹងគេបានណែនាំនៅគ្រប់វិធីសាស្ត្រទាំងអស់បើសិនណាជាមានឱកាសគេនឹងធ្វើជារួមគឺគេផ្ដួលរំលំរាជរដ្ឋាភិបាលជាពិសេសគឺផ្ដួលរំលំសម្ដេចតេជោតែចំណុចកន្លែងណាដែលគេចង់ផ្ដួលរំលំសម្ដេចតេជោខ្ញុំជម្រាបជូនអាដាមទាំងពីរថាដោយសារគេបានមើលឃើញថានៅក្នុងព្រះរាជាណាចក្រកម្ពុជានេះដរាបណាមានសម្ដេចតេជោឈូជើងយ៉ាងរងមាំក្នុងការការពារសង្គមជាតិដឹកនាំសង្គមជាតិដោយគណៈបកប្រជាជនកម្ពុជាគឺគេមិនអាចសម្ដេចមហិច្ឆតានយោបាយក្នុងការឡើងកាន់អំណាចនៅកម្ពុជាបានទេអញ្ចឹងគេកំណត់ទិសដៅថាគេត្រូវតែរកវិធីយ៉ាងណាផ្ដួលរំលំកំទេចសម្ដេចតេជោពេលណាដែលគេកំទេចសម្ដេចតេជោបានដោយបំណងរបស់គេពិតណាស់ផែនការរបស់គេឡើងកាន់អំណាចនៅកម្ពុជាដោយមិនស្របច្បាប់គេនឹងធ្វើបានបាទអញ្ចឹងបកត្រឡប់មកវិញចុងក្រោយដែលខ្ញុំចង់បញ្ជាក់ជូនថាគំនិតពុះពលដែលយើងបានឃើញថាទិសដៅគឺគេកំទេចសម្ដេចតេជោក៏ប៉ុន្តែចំណុចมันអាចប៉ះពាល់សម្ដេចតេជោនៅកន្លែងណាគឺប្រជាជនកម្ពុជាដ៏ច្រើនលុះលុបនៅក្នុងព្រះរាជាណាចក្រកម្ពុជានៅទាំងក្នុងនិងក្រៅប្រទេសនាពេលបច្ចុប្បន្នបន្ថែមពីនេះអ្នកដែលធ្លាប់ដើរតាមគណៈបកប្រឆាំងដែលកំពុងដែលធ្លាប់បានអនុវត្តនិងគ្រប់គ្រងចំពោះក្រមជ្រុលនិយមឥឡូវបានបកត្រឡប់មកគ្រប់គ្រងចំពោះគណៈបកប្រជាជនកម្ពុជាចឹងខ្ញុំអាចនិយាយយ៉ាងច្បាស់ថាគណៈបកប្រជាជនកម្ពុជាពេលនេះឥឡូវនេះថ្ងៃនេះគឺជាពេលវេលាដែលគណៈបកប្រជាជនខ្លាំងក្លាជាទីបំផុតស្រដៀងគ្នានេះដែរឯកឧត្តមសួនសេរីរដ្ឋាប្រធានវេទិកាសន្តិភាពកម្ពុជាបានបញ្ជាក់ថាពលករដែលកំពុងធ្វើការនៅក្រៅប្រទេសដូចជានៅខាងប្រទេសកូរ៉េនិងជប៉ុនដែលធ្វើបាតកម្មប៉ុន្មានថ្ងៃនេះជាអ្នកចូលរួមដោយចាញ់កលញុះញង់របស់គេបងប្អូនប្រជាពលករ
នៅកូរ៉េនៅជប៉ុនដែលបានចូលរួមក្នុងបាតកម្មប្រហែលថ្ងៃនេះខ្ញុំចាត់ទុកគាត់ថាជាអ្នកចូលរួមបាទមិនមែនជាអ្នកដឹកនាំមិនមែនជាមេគណិតទេបាទគាត់ជាអ្នកចូលរួមដោយសារគាត់ស្ដាប់ច្រឡំយល់ច្រឡំហើយខ្ញុំនៅគោរពគាត់ថាគាត់គឺជាខ្មែរដែលមានមនសិការជាខ្មែរពីព្រោះឮសូរបញ្ហាទឹកដីប្រទេសជាតិគាត់បារម្ភគាត់ចូលរួមប៉ុន្តែគាត់ផ្លេចខ្លួនគាត់អត់បានគិតជ្រៅថាតើអ្នកមេគណិតដែលដឹកនាំគាត់ឲ្យទៅធ្វើសកម្មភាពនោះគេមានមហិច្ឆតានឹងគាត់ដើរទៅកន្លែងណាបាទគាត់គ្រាន់តែជាអ្នកឡើងជិះលំអនេះប៉ុន្តែអ្នកកាច់ចង្កូតគឺគ្នាគ្នាគេដូចយើងបានឃើញហើយនៅក្នុងសកម្មភាពបាតកម្មនោះអ្នកកាន់ក្បាលមីក្រូគឺសុទ្ធតែជាមនុស្សដែលគេចាត់តាំងដោយអៃដាមយូសរីវុឌ្ឍលោកបានលើកមកវិញហ្នឹងគឺថាគេមានអង្គការចាត់តាំងរបស់គេកូរ៉េខាងត្បូងជប៉ុននិងអាមេរិកកាណាដាដែលគេរៀបចំតាំងពីសារនយោបាយតាំងពីទិសស្លោកហើយគេចាប់យកគេហៅថាបាត់ចម្រៀងនៅក្នុងឃ្លាមួយដែលវាចុចឲ្យចំផ្លូវអារម្មណ៍ផ្លូវបេះដូងរបស់អ្នកចូលរួមដូចយើងបានដឹងហើយថាបើយើងយកសិភៅប្រវត្តិសាស្ត្រមកក្បាល100 200ទំព័រមកបង្រៀនសិស្សនៅក្នុងថ្នាក់ហ្នឹងគឺថាឲ្យយល់ច្បាស់ចាំចងពីប្រវត្តិសាស្ត្រគឺប្រើពេលយូរប៉ុន្តែបើគេយកចម្រៀងមកបាត់ចងក្រងជាចម្រៀងបែបឈឺចាប់ក្នុងប្រវត្តិសាស្ត្រច្រៀងតែ2 3នាទីគឺធ្វើឲ្យមនុស្សហ្នឹងទៅលឿនមែនទែនអញ្ចឹងហើយបានខ្ញុំតែងលើកឡើងថាមនុស្សយើងមានអង្គ2អង្គទី1គឺអង្គខួរក្បាលអង្គទី2គឺអង្គបេះដូងបាទបើរាល់បញ្ហារាល់អ្វីៗឆ្លងកាត់ខួរក្បាលគឺខួរក្បាលតែងប្រើការគិតពិចារណារកហេតុផលខុសត្រូវហើយនឹងប្រភពដែលផ្ដល់ឲ្យខ្លួនប៉ុន្តែបើសិនជាចូលទៅក្នុងបេះដូងហើយគឺបេះដូងច្រើនតែមិនសូវគិតពីហេតុផលទេព្រោះបេះដូងយើងនឹងវា emotional វាបិទចិត្តតែថាបើស្រឡាញ់គឺស្រឡាញ់ផ្កាប់តែម្ដងបើថាស្អប់ស្អប់ផ្កាប់ចំណែនចំណែនផ្កាប់ដល់អញ្ចឹងហើយចំពោះបងប្អូនដែលនៅប្រទេសកូរ៉េប្រទេសជប៉ុនដែលធ្វើបាតកម្មកន្លងទៅនេះគឺជារួមខ្ញុំមើលឃើញថាគាត់ត្រូវបានគេជួញដូរលើស្មារតីជាតិនិយមគាត់សុទ្ធសាធហើយពួកអ្នកនយោបាយដែលជួញដូរលើស្មារតីជាតិនិយមស្នេហាជាតិស្រឡាញ់ជាតិមាតុភូមិលើពលករពលការនីដែលធ្វើការនៅប្រទេសកូរ៉េនេះគឺក្រុមពួកក្បាត់ជាតិដែលកំពុងតែរត់ចោលស្រុកគឺក្រុមសំរងស៊ីដែលនៅសេះសាល់សូមបញ្ជាក់ថាទោះបីជាយ៉ាងណាក៏ដោយរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងតែត្រៀមលក្ខណៈសម្បត្តិរួចរាល់ជាប្រចាំដើម្បីទប់ស្កាត់នៅរាល់សកម្មភាពបង្កអស្ថិរភាពអសន្តិសុខសណ្ដាប់ធ្នាប់សង្គមមិនអោយក្រុមអកតេជ្រុលនិយមធ្វើបាតកម្មនិងឈានទៅបង្កើតឡើងនៅបរិវត្តពណ៌ដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលស្រាប់ច្បាប់បានឡើយទោះនៅក្នុងតម្លៃណាក៏ដោយ